ថ្ងៃនេះយើងមកមើលពីវិធីងាយៗក្នុងការធ្វើស៊ុបឆ្នាំងភ្លើងធានាតែឆ្ងាញ់ងាយស្រួលធ្វើចំពោះអ្នកមិនទាន់ Subscribe កុំភ្លេចជួយ Like Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗខ្ញុំដាក់ស្ពៃបូកគោចូលខ្ញុំដាក់សរសៃកែងចូលអានេះសរសៃកែងឈូកនិងស្បែកឈូកចូលផ្សិតខ្មៅផ្សិតមូនិងផ្សិតបើហឺអានេះហេប៊ីយហឺខ្ញុំត្រាំទឹកវាឲ្យហេកហើយខ្ញុំដាក់វាចូលអានេះបាសិកូខ្ញុំដាក់វាចូលដែរអានេះប្រហិតត្រីខ្ញុំដាក់វាចូលដែរចំណែកអានេះប្រហិតមឹករបស់ខ្ញុំអានេះសាច់ជ្រូកជ្រាមខ្ញុំលាយជាតិវាហើយយើងមូលវាដាក់នៅក្នុងឆ្នាំងស៊ុបយើងអានេះទឹកស៊ុបមាន់របស់ខ្ញុំដាក់វាមួយចានចង្កឹះនឹងទឹកសាច់ជ្រូកស្ងោររបស់ខ្ញុំនិងទឹកដែលត្រាំមឹកយីហឺហេប៊ីរបស់យើងនឹងខ្ញុំប្រើប៊ីចេងមួយស្លាបកាហ្វេនិងអំបិលមួយស្លាបកាហ្វេដែរខ្ញុំទឹកស៊ុបមាន់ហើយនឹងស្ងោរសាច់ជ្រូកនឹងខ្ញុំដាក់ជាតិវាម្សៅអញ្ចឹងខ្ញុំមិនហ៊ានដាក់ច្រើននេះខ្លាចវាប្រៃអានេះខ្ទឹមបំពងរបស់ខ្ញុំដែលខ្ញុំធ្លាប់បង្ហាញវីដេអូមុនហើយបើចង់ដឹងអាចមើលក្នុងវីដេអូមុនបានខ្ញុំនឹងដាក់ link វានៅក្នុង comment ខាងក្រោមយើងបិទកម៉ូវាហើយយើងរំងាស់ស៊ុបរបស់យើងសិនពេលដែលស៊ុបយើងឆ្អិនហើយអានេះខ្ញុំបង់ខ្ទឹមបំពងម្សៅទៀតព្រោះខ្ញុំចូលចិត្តខ្ទឹមបំពងច្រើនបន្ទាប់មកយើងបង់ជីបន្សុយរបស់យើងចូលទៅក្នុងស៊ុបយើងស៊ុបរបស់យើងបានឆ្អិនរួចរាល់ហើយធានាតែឆ្ងាញ់អរគុណចំពោះការទស្សនា